ជន Fuzo បើកបុករជនដឹកកម្មករបណ្ដាលឲ្យរបួសចំនួន7នាក់បាទយ៉ាងហោចណាស់កម្មករមានប្រុសមានស្រី7នាក់បានរងរបួសធ្ងន់ស្រាលនៅក្នុងហេតុការណ៍រជនបុករជន1កាលពីវេលាម៉ោងប្រមាណ 6:30 នាទីព្រឹកថ្ងៃទី24សីហានេះនៅលើកំណត់ផ្លូវជាតិលេខ3ស្ថិតផ្សារថ្នល់បត់នៅក្នុងភូមិពេជ្រចង្វាឃុំបឹងក្រាញ់ខាងជើងស្រុកសំរោងខេត្តតាកែវសាស្ត្រីបាននិយាយថារជនម៉ាក់ហ្វូសូពាក់ស្តាកលេខតាកែវ 3A1181 បានបើកបុករជនកូរ៉េពាក់ស្លាកលេខដ0736ផពពីដឹកកម្មករដែលបើកបោស្របទីគ្នាបណ្ដាលរងរបួសធ្ងន់ស្រាលសរុប7នាក់ហើយត្រូវបានគេបញ្ជូនយកទៅព្យាបាលនៅតាមកន្លែងផ្សេងៗគ្នាប្រពន្ធថាសមត្ថកិច្ចបានខាត់ខ្លួនអ្នកបើកបោរជនបង្កនោះបានហើយប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយសមត្ថកិច្ចបានបដិសេធមិនអត្ថាធិប្បាយចំពោះករណីនេះទេដែលវាត្រូវបានគេជឿថាបានខ្លាចទៅជាទម្លាប់អវិជ្ជមានមួយដែលអ្នកបើកបោបង្កគ្រោះថ្នាក់ត្រូវបានគេដោះលែងឲ្យនៅក្រៅច្បាប់ចំណែករជនទាំងពីរគ្រឿងត្រូវបានគេវាស់វែងនិងបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកសំរោងហើយបាទ